ខណៈឡានកំពុងត្រូវបានភ្លើងឆេះយ៉ាងសន្ធោសន្ធៅម្ចាស់បែរជារត់គេចខ្លួនបាត់គេមិនទាន់ដឹងពីមូលហេតុដែលសុកសុកនាំឲ្យមានអគ្គីភ័យឆាបឆេះរថយន្តស៊េរីចាស់មានអត្តសញ្ញាណមួយគ្រឿងពេលកំពុងធ្វើដំណើរលើដងផ្លូវកាលពេលវេលាម៉ោង11យប់ថ្ងៃទី20ខែមេសានៅត្រង់ចំណុចភូមិព្រៃកូនសេកសង្កាត់អូចាក្រុងបាត់ដំបងខណៈម្ចាស់រថយន្តរត់គេចខ្លួនពីកន្លែងកើតហេតុទៀតដែលធ្វើឲ្យគេរាល់គ្នាមានមន្ទិលសង្ស័យក្រៅពីប្រជាពលរដ្ឋដែលប្រឹងជួយអន្តរាគមន៍ក៏មានមន្ត្រីពន្លត់អគ្គីភ័យប្រើប្រាស់រថយន្តជួយបាញ់ទឹករថយន្តកញ្ចាស់ដែលភ្លើងកំពុងឆេះយ៉ាងសន្ធោសន្ធៅនោះដែរបើតាមសមត្ថកិច្ចប្រាប់ឲ្យដឹងថារថយន្តនោះម៉ាកកាមេរីពណ៌សសេរីចាស់តែគ្មានស្លាកលេខទេហើយក៏ពុំឃើញមានអ្នកដំណើរឬអ្នកបើកបរនៅកន្លែងកើតហេតុពេលភ្លើងកំពុងឆេះរថយន្តមនុស្សជាច្រើនរួមទាំងមន្ត្រីមូលដ្ឋានផងបានព្យាយាមជួយពន្លត់ភ្លើងដែលកំពុងលេបត្របាក់រថយន្តនោះសាក់សីនៅកន្លែងកើតហេតុបាននិយាយថារថយន្តត្រូវបានអគ្គីភ័យឆាបឆេះនៅលើដងផ្លូវតែគេមិនទាន់ថាតើភ្លើងចាប់ផ្ដើមឆេះរថយន្តពីកំពុងធ្វើដំណើរឬឆេះនៅពេលឈប់ស្ងៀមព្រោះគេបានដឹងបានឃើញនៅពេលមានអណ្ដាតភ្លើងឆាបឆេះរថយន្តយ៉ាងសន្ធោសន្ធៅលេបត្របាក់រថយន្តកញ្ចាស់នោះស្ទើរទាំងស្រុងទៅហើយសាក់សីបានបញ្ជាក់ថាបើតាមពិនិត្យលើទិដ្ឋភាពជាក់ស្ដែងរថយន្តគ្មានម្ចាស់គ្មានស្លាកលេខហើយសុកសុកស្រាប់តែភ្លើងឆេះដែលគេសង្ស័យបំផុតមហាជនហាក់មានចម្ងល់ខ្លាំងគឺត្រង់នៅកន្លែងកើតហេតុគេមិនឃើញមានម្ចាស់រថយន្តឬអ្នករួមដំណើរហើយរថយន្តថែមមានសាក់លេខទៀតនឹងត្រូវឆេះលើដងផ្លូវនៅកន្លែងស្ងាត់ឆ្ងាយផុតពីផ្ទះអ្នកភូមិបន្តិចហេតុផលខាងលើនេះបានធ្វើឲ្យគេរាល់គ្នាដាក់ការសង្ស័យទៅលើរថយន្តតំណងមានជាប់ពាក់ព័ន្ធនឹងករណីប្រព្រឹត្តបទល្មើសអ្វីមួយឬយ៉ាងណាទៅបានជាពេលភ្លើងឆេះម្ចាស់រត់ចោលហើយគ្មានស្លាកលេខបែបនេះដូច្នេះសមត្ថកិច្ចគួរតែឆ្ងល់ត្រង់ចំណុចនេះហើយធ្វើការស្រាវជ្រាវចំពោះរឿងនេះតើអគ្គីភ័យដែលបានឆេះរថយន្តកញ្ចាស់ខាងលើនេះកណ្ដាលយប់បែបនេះបណ្ដាលមកពីអ្វីតើនរណាជាម្ចាស់រថយន្តតើរថយន្តនេះចេញពីប្រភពណាតើរថយន្តនេះឆ្លងប្រព័ន្ធភ្លើងទើបបណ្ដាលឲ្យឆេះរថយន្តឬត្រូវម្ចាស់ដុតចោលដើម្បីបំបត្តិដាននេះប្រសិនបើម្ចាស់រត់ចោលរថយន្តពេលត្រូវភ្លើងឆេះដោយគេបានឃើញជាក់ស្ដែងមែនប៉ុន្តែយ៉ាងនេះគ្រាន់តែជាការសន្និដ្ឋានក្រៅផ្លូវការពីអ្នកចូលរួមពន្លត់ភ្លើងប៉ុណ្ណោះតែរឿងរ៉ាវពិតប្រាកដបែបណាទាល់តែម្ចាស់រថយន្តទើបដឹងច្បាស់ពីមូលហេតុពិតប៉ុន្តែគេមិនទាន់បានទទួលព័ត៌មានពីម្ចាស់រថយន្តដើម្បីបំភ្លឺជំវិញករណីនេះនៅឡើយទេរហូតមកដល់ពេលនេះក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ